ពូសម្រាប់សិនតែចាំខ្ញុំទៅយកថាមកឲ្យលោកពូអើយមិនក៏មិនចេញមកនេះហេនេះក៏ដូចគ្នាមិនដឹងជាចេញមកធ្វើអីគាត់លោកនីមកនៅទីនេះខ្ញុំនឹងបានទៅវិញជាមួយលោកនីណាហេធ្វើដូចជាសងសាវាហៅឡូអើដល់ហើយហើយចុះឲ្យវិញចប់ការងារហើយនៅអឺយើងបានទៅនិយាយជាមួយគ្រូពេទ្យរឿងរបាហើយកំពុងតែតរអឯងតែតែមិនដែរឯងទិញខោអូខេទេចុះអាពេជ្រវិញនោះបារម្ភប្រពន្ធហេបារម្ភប្តីអូខេណាបារម្ភក្មេងឯងណាវើយអឺយើងឲ្យអ្នកស្គាល់សារជាមិនអែមហើយរឿងអាពេជ្រនោះអាពេជ្រនោះណាបាត់មែនណែហើយចុះយ៉ាងម៉េចហើយរកឃើញរូបចាស់ពេលនេះយើងកំពុងតែ download តើដល់យ៉ាងណាក៏ដល់លួចមិនមកមិនដឹងថាមកពីអាថាទេហ្នឹងខ្ញុំសុំនិយាយជាមួយលោកនេះផងអើយសុំនិយាយផងមកអាថាណថោជ័យអាយទៅខ្ញុំជួយថាកុំជួយឲ្យវាមានរោគច្រើនជីវឥឡូវចាស់ទៅឲ្យបងអស់រូបនោះខ្ញុំមើលខ្ញុំចង់ឃើញណាRecomiendo a Tarnet